ពួកគាត់នាំគ្នាលេងល្បែងទេមួយយ៉ាងតាគាត់ជួអាទាស្រែកនឹងបៃហ្នឹងយកមកចងជើងហើយមានណាដើរលឺសូគាត់ដេញវាយហើយអ្នកវាយហ្នឹងគាត់បិទភ្នែកមើលអត់ឃើញគាត់ស្ដាប់តែសលេងកម្មកម្មតែប៉ែម៉ាប់នេះឯងអត់ចេះដើរលឺសូទៅដេញវាយនាំឈប់លេងមិនបាច់ទេតែជាំពេញខ្លួនណាត្រូវជាងគេរហូតបដើរទៅលឺសូដល់ទៅច្បាច់ឲ្យលឺកន្លែងគេទៅវាយកន្លែងគេម្ដងដេញវាយតែគាត់ពេកហើយគាត់ចេះដើរដល់ពេលចឹងទៅលឺសូពេលលឺសូគាត់ធ្ងន់ជាងគេត្រូវទៀតណាត្រូវច្រើនជាងគេគេរត់គេចបានគាត់អត់ចេះដើរលឺតែសូត្រូវតែគាត់ប្លែកម្យ៉ាងតែសុបាយទៅនេះណាតនេតនេរវល់គ្នាលេងម្ដង។